5គោលដៅនៃការគ្រប់គ្រងពេលវេលាយើងគួរមានគោលដៅនៃការគ្រប់គ្រងពេលវេលាក្នុងជីវិតដើម្បីធ្វើឲ្យគោលដៅក្នុងជីវិតសម្រេចជោគជ័យសម្រេចជោគជ័យក្នុងជីវិតយ៉ាងពិតប្រាកដធ្វើការងារប្រកបដោយគុណភាពនិងប្រសិទ្ធភាពយើងគួរមានគោលដៅនៃការគ្រប់គ្រងពេលវេលាក្នុងការធ្វើការដើម្បីយើងអាចធ្វើការងារឲ្យបានច្រើនបំផុតក្នុងពេលវេលាដែលមានយើងអាចធ្វើការងារបានល្អបំផុតក្នុងពេលវេលាដែលមានយើងអាចធ្វើការងារឲ្យបានអត់ល្អន់លើរឿងគ្រប់យ៉ាងដែលចាំបាច់ត្រូវធ្វើយើងមិនអាចកំណត់ប្រវែងរបស់ជីវិតបានតែយើងអាចកំណត់ទំហំទៅតាមជំរៅនិងកម្ពស់របស់វាបានគួរឲ្យស្ដាយដែលពាក្យសម្ដីដ៏មុតស្រួចនិងស៊ីជំរៅខាងលើនេះมันអាចមកបញ្ជាក់ប្រាប់ថាអ្នកណាជាអ្នកសរសេរប៉ុន្តែមិនថាគេជាអ្នកណាសម្រាប់ខ្ញុំគេជាមនុស្សម្នាក់ដែលយល់ពីជីវិតបានយ៉ាងល្អប៉ុន្មានហើយគ្មានអ្នកណាម្នាក់ក្នុងអតីតកាលបច្ចុប្បន្ននិងអនាគតអាចកំណត់បានថាគេនឹងមានជីវិតរស់នៅលើលោកនេះបានយូរប៉ុណ្ណា30ឆ្នាំ40ឆ្នាំ50ឆ្នាំ60ឆ្នាំ70ឆ្នាំឬ90ឆ្នាំគ្មានអ្នកណាដឹងគ្មានអ្នកអាចគ្រប់គ្រងបានទេបើនិយាយឲ្យលំអិតបំផុតអាចនិយាយបានថាគ្មានអ្នកណាម្នាក់លើលោកអាចនិយាយយ៉ាងជឿជាក់ថាពេលព្រះអាទិត្យរះផុតពីជើងមេឃនៃថ្ងៃថ្មីខ្យល់ដង្ហើមរបស់គេនៅមានដូចថ្ងៃកន្លងមកប្រទេសរឿងនេះជាគំនិតដើម្បីដាស់តឿនចិត្តថាយើងមិនអាចប្រើពេលវេលាក្នុងជីវិតយ៉ាងខ្ជះខ្ជាយបានទេព្រោះយើងមិនដឹងថានាឡិកាជីវិតរបស់យើងនឹងឈប់ដើរពេលណាហើយពេលវេលានោះមកដល់រឿងដែលយើងរំពឹងថានឹងធ្វើក្នុងជីវិតនឹងមិនអាចធ្វើបានតទៅទៀតហើយទើបយើងត្រូវប្រើពេលវេលាក្នុងជីវិតដោយប្រុងប្រយ័ត្នយ៉ាងម៉ត់ចត់និងយ៉ាងល្អបំផុតដើម្បីកុំឲ្យរឿងមានតម្លៃគ្រប់យ៉ាងដែលយើងប្រាថ្នាចង់ធ្វើក្នុងជីវិតរលាយបាត់សំបីតែមួយចំណែកណាមួយក៏ដោយទោះបីជាយើងមិនអាចកំណត់ឬគ្រប់គ្រងប្រវែងរបស់ជីវិតបានតែយើងអាចកំណត់ឬគ្រប់គ្រងជីវិតលើផ្នែកផ្សេងផ្សេងបាននោះគឺទៅតឹងជំរៅនិងកម្ពស់បានជីវិតរបស់យើងនឹងជាជីវិតដែលមានតម្លៃចំពោះមនុស្សយ៉ាងទូលំទូលាយស៊ីជំរៅនិងខ្ពង់ខ្ពស់ប៉ុណ្ណានោះរមែងអាស្រ័យលើការប្រើពេលវេលាប្រើជីវិតក្នុងពិភពលោករបស់យើងថានឹងដំណើរការទៅប្រកបដោយគុណតម្លៃតិចឬច្រើនប៉ុណ្ណាហើយនោះរមែងជាលទ្ធផលដែលបានមកពីការដឹងច្បាស់ពីភាពសំខាន់នៃការគ្រប់គ្រងពេលវេលាតិចឬច្រើនប៉ុណ្ណានោះឯងយើងមានគោលដៅក្នុងការគ្រប់គ្រងពេលវេលានិងគ្រប់គ្រងជីវិតដើម្បីអ្វីការធ្វើរឿងអ្វីមួយដែលមានគោលដៅនោះជារឿងសំខាន់ព្រោះគោលដៅគឺជាកម្លាំងជំរុញចិត្តដែលជំរុញឲ្យយើងជំនះរាល់ឧបសគ្គដើម្បីទៅដល់គោលដៅតែរឿងសំខាន់ជាងនេះគឺគោលដៅនោះត្រូវជាគោលដៅដែលល្អត្រឹមត្រូវជាគោលដៅបែបស្ថាបនាមិនមែនជាការបំផ្លាញនៅពេលពិចារណាដល់គោលដៅនៃការគ្រប់គ្រងពេលវេលាហើយខ្ញុំយល់ថាយើងគួរមានគោលដៅនៃការគ្រប់គ្រងពេលវេលាដើម្បីធ្វើឲ្យគោលដៅជីវិតសម្រាប់ជោគជ័យជារឿងដែលគួរឲ្យសោកស្ដាយខ្លាំងណាស់ប្រសិនបើអ្នកឈរនៅស្ថានីយ៍រថភ្លើងដោយគ្មានគោលដៅព្រោះមិនដឹងថាខ្លួនឯងកំពុងតែចង់ទៅណាទៅកើតទៅជើងទៅត្បូងទៅលិចក៏មិនដឹងបានត្រឹមតែមើលឆ្វេងមើលស្ដាំមើលមុខមើលក្រោយមិនដឹងថាត្រូវទៅទីណា
ហើយទៅទីនោះធ្វើអ្វី?មនុស្សជាច្រើនមានជីវិតមិនខុសពីរឿងនេះប៉ុន្មានទេ?មានគោលដៅមានគោលបំណងក្នុងជីវិតមិនដឹងថាត្រូវនាំជីវិតរបស់ខ្លួនទៅទីណាដើម្បីអ្វីដូច្នេះទើបជីវិតដែលកំពុងដំណើរការទៅមានគោលដៅខ្វះកម្លាំងជំរុញចិត្តក្នុងការប្រើពេលវេលាឲ្យបានល្អបំផុតបានត្រឹមតែចំណាយពេលវេលាឲ្យកន្លងផុតទៅដោយការធ្វើរឿងផ្សេងផ្សេងដែលមានតម្លៃខ្លះគ្មានតម្លៃខ្លះសាងភាពស្មុគស្មាញដល់ជីវិតរបស់ខ្លួននិងមនុស្សជុំវិញជីវិតដែលខ្វះគោលដៅជាជីវិតគួរឲ្យធុញទ្រាន់មិនខុសពីកីឡាករបាល់ទាត់ដែលបណ្ដើរបាល់ទៅដោយមិនដឹងថាទីដែលត្រូវទាត់បញ្ចូលនោះនៅទីកន្លែងណាមិនខុសពីទូកដែលបើកទៅលើផ្ទៃសមុទ្រដ៏ធំដោយមិនដឹងថាត្រូវយកទូកទៅចតកំពង់ផែមួយណាជាដើមជីវិតដែលមានគោលដៅជាជីវិតដែលគួរឲ្យរំភើបញាប់ញ័រព្រោះមានរឿងដែលត្រូវប្រឈមដោយការប្រើប្រាជ្ញាសមត្ថភាពនិងការព្យាយាមអត់ធ្មត់ដើម្បីយកឈ្នះឧបសគ្គតាមផ្លូវទៅកាន់គោលដៅនោះ AF Whitney ក្មេងកំឡោះជនបទមកពីរដ្ឋ Massachusetts កំណត់គោលដៅក្នុងជីវិតថាថ្ងៃមួយគេនឹងក្លាយជាប្រធានក្រុមហ៊ុនធំមួយឲ្យបានគេផ្ដើមដោយការធ្វើការងារជាស្មៀនប្រចាំផ្នែកលក់រាយរងរបស់ក្រុមហ៊ុនផលិតអាហារមួយកន្លែងដោយសារតែគេចង់យល់ដឹងតាក់ទងនឹងការធ្វើធុរកិច្ចឲ្យបានច្រើនបំផុតទើបគេស្ម័គ្រចិត្តទៅធ្វើការក្នុងផ្នែកបោះដុំនៅពេលសម្រាប់ទទួលទានអាហារថ្ងៃត្រង់ដោយមិនបានទទួលប្រាក់ខែបន្ថែមទេក្រោយមកនៅពេលមានតំណែងជំនេរក្នុងផ្នែកបោះដុំវិនីក៏ត្រូវបានគេដាក់បញ្ចូលនៅក្នុងតំណែងនោះគេឈានពីតំណែងស្មៀនទៅធ្វើជាអ្នកលក់ប្រធានក្រុមអ្នកគ្រប់គ្រងផ្នែកនិងឡើងទៅរឿយរឿយរហូតទីបំផុតគេដឹងច្បាស់ថាផ្លូវទៅកាន់តំណែងប្រធានក្រុមហ៊ុននោះចង្អៀតខ្លាំងណាស់ព្រោះប្រធានក្រុមហ៊ុនមានសាច់ញាតិបងប្អូនរងចាំបន្តតំណែងជាច្រើនអ្នកទើបគេផ្លាស់ប្ដូរការងារជាច្រើនក្រុមហ៊ុនតែរឿងមិនធ្លាប់ផ្លាស់ប្ដូរគឺគោលដៅបានកំណត់ទុកកាលពីនៅក្មេងទីបំផុតថ្ងៃនេះជោគជ័យក៏បានមកដល់គេបានឡើងធ្វើជាប្រធានក្រុមហ៊ុន Pignat Packing ក្រោយមកបានបង្កើតក្រុមហ៊ុន Human Chase ដែលក្រោយមកទៀតបានរួមបញ្ចូលជាមួយនឹងក្រុមហ៊ុន Draft ដោយសារតែគេមានគោលដៅច្បាស់លាស់ទើបគេមិនបណ្ដោយឲ្យជីវិតរសាត់អណ្ដែតពីមួយថ្ងៃទៅមួយថ្ងៃតែបានគ្រប់គ្រងពេលវេលាក្នុងជីវិតយ៉ាងល្អបំផុតនិងអស់ពីសមត្ថភាពដើម្បីទៅកាន់ក្តីស្រមៃដ៏ខ្ពស់បំផុតប្រសិនបើគេគ្មានគោលដៅច្បាស់លាស់គេប្រហែលជាខ្វះកម្លាំងជំរុញចិត្តដើម្បីជំនះរាល់ឧបសគ្គផ្សេងផ្សេងតាមផ្លូវដែលត្រូវដើរហើយអាចឈប់នៅពាក់កណ្ដាលផ្លូវប្រសិនបើយើងចង់បានជីវិតដែលសម្រេចជោគជ័យក្តីសុខនិងពោពេញដោយអត្ថន័យយើងត្រូវកំណត់គោលដៅក្នុងជីវិតឲ្យបានច្បាស់លាស់យើងចង់ក្លាយជាអ្វីនិងដើម្បីអ្វីក្នុងជីវិតនេះយើងរៀបគម្រោងគ្រប់គ្រងពេលវេលាយ៉ាងល្អបំផុតពេលវេលានីមួយៗក្នុងមួយថ្ងៃក្នុងមួយសប្តាហ៍ក្នុងមួយខែក្នុងមួយឆ្នាំក្នុងមួយជីវិតយើងត្រូវធ្វើអ្វីខ្លះដើម្បីគាំទ្រឲ្យគោលដៅនោះទៅកាន់ជោគជ័យឧទាហរណ៍ដូចជាយើងត្រូវចំណាយពេលវេលាទៅលើការរំលឹកមេរៀននៅពេលណាច្រើនប៉ុណ្ណាហ្វឹកហាត់ភាសាអង់គ្លេសតិចឬច្រើនប៉ុណ្ណាយល់ដឹងរឿងថ្មីថ្មីពីអ្នកណាពេលណាត្រូវសិក្សាបន្ថែមលើផ្នែកណាខ្លះហើយត្រូវប្រើពេលវេលាមួយណាទើបល្អបំផុតឡើយប្រសិនបើយើងមានគោលដៅហើយខិតខំប្រឹងប្រែងគ្រប់គ្រងពេលវេលាគ្រប់គ្រងជីវិតយ៉ាងល្អយកចិត្តទុកដាក់ជានិច្ចយើងនឹងឃើញថាពេលវេលាកាន់តែកន្លងផុតទៅរឿយៗគ
ោលដៅនោះកាន់តែរីកចម្រើនច្បាស់លាស់ឡើងព្រោះយើងកំពុងតែឈានចូលទៅកាន់ទីចិត្តគោលដៅខាងហើយទីបំផុតទៅយើងនឹងមិនអាចមើលឃើញគោលដៅនោះតទៅទៀតព្រោះចំណុចដែលយើងឈរនឹងចំណុចគោលដៅជាចំណុចតែមួយរឿងដែលខ្ញុំចង់និយាយបន្ថែមទៀតគឺប្រសិនបើគោលដៅនោះមិនត្រឹមតែជាគោលដៅដ៏ល្អសម្រាប់អ្នកតែជាគោលដៅខ្ពស់បំផុតដើម្បីអ្នកដតីដើម្បីសង្គមនិងមនុស្សជាតិក្នុងពិភពលោកមួយនេះជោគជ័យរបស់គោលដៅនឹងកាន់តែនាំមកនូវការពេញចិត្តរីករាយមោទនភាពយ៉ាងច្រើនរហូតមិនអាចអធិប្បាយជាពាក្យសម្ដីបានមានតែមនុស្សដែលមិនប្រកាន់មមថាខ្លួនឯងជាគ្រាន់បើជាងគេគ្មានអ្នកស្មើនឹងចិត្តស្មោះសរក្នុងការឲ្យនឹងលះបង់បំណងទើបអាចពលត្រូវអារម្មណ៍បែបនេះបានយើងគួរប្រើជីវិតរបស់យើងឲ្យមានតម្លៃខ្ពស់បំផុតគឺការលះបង់ចូលមកជួយទំនប់បំរុងចិត្តរបស់យើងឲ្យច្រើននិងល្អឡើងលើកកម្ពស់គុណធម៌ក្នុងចិត្តរបស់យើងក្នុងនាមជាអ្នកឲ្យនិងអ្នកសាងសង្គមនិងមាននិយមន័យនៃជីវិតឲ្យស៊ីជម្រៅមិនមែនត្រឹមតែជាការដាក់អាចរស់នៅបាននោះទេសម្រាប់ជោគជ័យក្នុងជីវិតយ៉ាងពិតប្រាកដពេលខ្លះបរាជ័យបានបន្លំខ្លួនចូលមកក្នុងរូបភាពជាជោគជ័យហើយវាបន្លំខ្លួនបានយ៉ាងល្អរហូតអ្នកខ្លះអោបនៅបរាជ័យនោះរហូតមួយជីវិតដែលយល់ច្រឡំគិតថាជាជោគជ័យទៅវិញខ្ញុំបានសង្កេតឃើញពីជីវិតរបស់មនុស្សជាច្រើនដែលពីខាងក្រៅមើលទៅជាមនុស្សសម្រាប់ជោគជ័យដ៏អស្ចារ្យមានទួលនទីការងារធំដុំជាម្ចាស់ក្រុមហ៊ុនជាច្រើនកន្លែងធុរកិច្ចមានតម្លៃរាប់ពាន់រាប់ម៉ឺនលានមានផ្ទះធំធំជាច្រើនខ្នងឬជាអ្នកនយោបាយដ៏មានអំណាចទៅណាមកណាមានតែមនុស្សផ្ដល់កិត្តិយសនិងកោតគោរពប៉ុន្តែឆាកជីវិតខាងក្រោយរបស់ជីវិតគឺជាភាពសោកសៅបាក់ទឹកចិត្តព្រោះត្រូវតស៊ូនឹងមនសិការក្នុងការដំណើរធុរកិច្ចរបស់ខ្លួនគេកំណត់ដឹងច្បាស់ក្នុងចិត្តថារឿងដែលខ្លួនកំពុងធ្វើនោះជារឿងដែលគ្មានគុណធម៌យកប្រៀបមនុស្សដែលអន់ជាងឬតូចជាងនៅក្នុងសង្គមអ្នកខ្លះខំប្រឹងទ្រាំត្រដាបត្រដួសដើម្បីសាងអាណាចក្ររបស់ខ្លួនឲ្យធំនិងអស្ចារ្យជាងអ្នកដទៃអ្នកខ្លះលួចអង្គុយយំតែម្នាក់ឯងព្រោះមិនដឹងថាត្រូវចាត់ការនឹងបញ្ហាបាក់បែកក្នុងជីវិតគ្រួសារយ៉ាងម៉េចទើបល្អអ្នកខ្លះកូនខ្លាញ់ជាអ្នកលេងដើររករឿងឆ្លោះវាយតប់កាប់ចាក់គ្នាឲ្យឈឺក្បាលជាប្រចាំអ្នកខ្លះដែលសារតែមានភរិយាច្រើនទើបត្រូវទៅសម្របសម្រួលផ្សះផ្សារវាងភរិយាដើមនិងភរិយាដទៃទៀតដោយមិនអាចរកសេចក្តីស្ងប់ក្នុងចិត្តបានឡើយមានមនុស្សម្នាក់បាននិយាយថាប្រភេទមួយរបស់មនុស្សប្រាជ័យគឺជាមនុស្សដែលមួយជីវិតនេះមិនធ្លាប់រត់ដេញតាមស្រវ៉ាយករឿងណាមួយមកបានក្រៅពីលុយគេត្រូវក្រៃជាមនុស្សប្រាជ័យព្រោះគេមានទស្សនៈនៃការរស់នៅដែលខុសគិតថាលុយគឺជាចំឡើយជាសេចក្តីសុខនិងការពេញចិត្តខ្ពស់បំផុតរបស់ជីវិតទើបញ៉ាំងឲ្យការគ្រប់គ្រងពេលវេលាក្នុងជីវិតក្លាយជារឿងខុសលះបង់ពេលវេលាមានទាំងអស់ឬភាគច្រើនរបស់ជីវិតទៅលើការរួបរមលុយដែលមានច្រើននៅក្នុងលោកនេះមកជារបស់ខ្លួនឲ្យបានច្រើនបំផុតតាមដែលអាចធ្វើបានគេបានលះបង់ចោលរឿងដែលមានតម្លៃជាច្រើនមិនថាជាមិត្តពិតភាពស្ងប់សុខនៅក្នុងជីវិតគ្រួសារការពេញចិត្តនិងគោរពលើខ្លួនឯងសុខភាពរឹងមាំសេចក្តីសុខពិតប្រាកដជាដើមសម្រាប់ទស្សនៈនៃការមើលជោគជ័យរបស់ខ្ញុំគឺពេជ្រដ៏មានតម្លៃគឺជាពេជ្រដែលគ្មានស្នាមប្រេះស្រាំភាពជោគជ័យដ៏មានតម្លៃគឺជាជោគជ័យដ៏ល្អពេញលេញគ្រប់ផ្នែកទាំងផ្នែកជីវិតគ្រួសារសម្ព័ន្ធភាពការងារនិងការផ្ដល់ប្រយោជន៍ដល់សង្គម
មួយទៀតនិយមន័យនៃជោគជ័យមួយទៀតរបស់ខ្ញុំគឺជាការដែលយើងអាចប្រើសក្តានុពលសមត្ថភាពប្រាជ្ញានិងធនធានគ្រប់យ៉ាងដែលយើងមានទាំងអស់បានយ៉ាងពេញទីដើម្បីសាងរឿងដែលល្អសម្រាប់ខ្លួនឯងបុគ្គលដែលខ្លួនស្រឡាញ់សង្គមនិងមនុស្សក្នុងលោករហូតដល់ថ្ងៃចុងក្រោយនៃជីវិតមួយវិញទៀតជាទស្សនៈផ្ទាល់ខ្លួនណានណាក៏អាចក្លាយជាមនុស្សជោគជ័យក្នុងជីវិតបានដែរមិនថាជាអ្នកស្រែអ្នកនយោបាយអ្នកធុរកិច្ចមន្ត្រីរាជការវិជាករប៉ូលីសទាហានឬអ្នកលក់ដូរព្រោះជោគជ័យមិនបានវាស់ដោយលុយកិត្តិយសតំណែងតួនាទីឬកេរ្តិ៍ឈ្មោះនោះទេវាវាស់ដោយតម្លៃគុណធម៌ពិតប្រាកដដែលនៅក្នុងជីវិតរបស់មនុស្សម្នាក់ៗដោយអាស្រ័យលើថាគេគ្រប់គ្រងពេលវេលាឬគ្រប់គ្រងជីវិតរបស់ខ្លួនទៅក្នុងទិសដៅណាប្រសិនបើយើងពិចារណាឲ្យបានដល់ល្អនឹងឃើញថាយើងម្នាក់ៗសុទ្ធតែមានតួនាទីខុសៗគ្នាជាច្រើនខណៈដែលគេជាមនុស្សដែលមានតួនាទីជាអ្នកគ្រប់គ្រងក្រុមហ៊ុនគេក៏មានតួនាទីជាមិត្តភក្តិជាស្វាមីជាឪពុកជាកូនជាបងប្អូនជាប្រជាពលរដ្ឋរបស់ជាតិជាសមាជិករបស់ប្រជាជនជាប្រជាជនម្នាក់របស់ពិភពលោកនិងជាផ្នែកមួយរបស់ចក្រវាលផងដែរការដែលយើងវាស់ថាមនុស្សណាម្នាក់ជាអ្នកសម្រេចជោគជ័យក្នុងជីវិតឬអត់នោះมันអាចវាស់លើទួនាទីការងារតំណែងតែប៉ុណ្ណោះនោះទេតែគួរវាស់លើទួនាទីទាំងអស់ដែលគេមានថាតើគេសម្រេចជោគជ័យក្នុងការធ្វើតាមទួនាទីទាំងអស់ក្នុងជីវិតឬទេប្រសិនបើធ្វើសម្រេចបានត្រឹមតែទួនាទីណាមួយខណៈដែលប្រាជ័យលើទួនាទីដទៃរមែងតែมันអាចហៅបានថាជោគជ័យរបស់ជីវិតទេគ្មានអ្នកណាម្នាក់ធ្លាប់ឡើងចិនដើរនៃជោគជ័យបានដោយដៃទាំងពីរដាក់ក្នុងហោប៉ៅខោនោះទេប្រយោគនេះមានន័យដូចគ្នានឹងពាក្យដែលថាគ្មានជោគជ័យណាមួយបានមកដោយងាយងាយនោះទេគ្រប់យ៉ាងត្រូវអាស្រ័យលើការខិតខំប្រឹងប្រែងព្យាយាមលះបង់យ៉ាងយកចិត្តទុកដាក់ចំណែកមនុស្សដែលអាចសម្រេចជោគជ័យក្នុងជីវិតបានយ៉ាងពិតប្រាកដដោយការសម្រេចជោគជ័យលើគ្រប់ទួនាទីរបស់ខ្លួនក៏ដូចគ្នាដែរគឺចាំបាច់ត្រូវពឹងលើការខិតខំប្រឹងប្រែងព្យាយាមយកចិត្តទុកដាក់លើការគ្រប់គ្រងពេលវេលាក្នុងជីវិតមានវិន័យគ្រប់គ្រងខ្លួនឯងបានយ៉ាងពេញទំហឹងឲ្យអស់ពីកម្លាំងនិងសមត្ថភាពទើបអាចទៅដល់គោលដៅដ៏ខ្ពង់ខ្ពស់ក្នុងជីវិតបានបើយើងចង់ធ្វើជាមនុស្សម្នាក់ដែលនិយាយបានយ៉ាងពេញមាត់ថាយើងគឺជាមនុស្សជោគជ័យក្នុងជីវិតយើងចាំបាច់ត្រូវដឹងនិងយកចិត្តទុកដាក់លើការគ្រប់គ្រងពេលវេលាគ្រប់គ្រងជីវិតរបស់យើងយ៉ាងយកចិត្តទុកដាក់ត្រូវមានគោលដៅជីវិតដែលច្បាស់លាស់និងរៀបគម្រោងទៅកាន់គោលដៅនោះយ៉ាងលម្អិតទាំងក្នុងរយៈពេលខ្លីនិងរយៈពេលវែងរៀបចំតារាងពេលវេលាក្នុងមួយថ្ងៃក្នុងមួយសប្តាហ៍និងដំណាក់កាលនីមួយៗរបស់ជីវិតថាគួរធ្វើអ្វីនៅពេលណាទើបអាចទំនុកបំរុងគោលដៅបានច្រើនបំផុតពេលណាត្រូវរៀនពេលណាត្រូវសម្រាកហាត់ប្រាណពេលណាគួរចូលបណ្ណាល័យដើម្បីស្រាវជ្រាវឯកសារពេលណាគួរធ្វើកិច្ចការរួមជាមួយមិត្តភ័ក្តិពេលណាគួរទៅរៀនបន្ថែមផ្នែកភាសានិងកុំព្យូទ័រពេលណាគួរសាងសម្ព័ន្ធភាពគ្រួសារឡើងខ្ញុំសូមលោកយកយោបល់សម្រាប់មិត្តអ្នកអានដែលប្រាថ្នាចង់បានសម្រេចជោគជ័យពិតប្រាកដក្នុងជីវិតថាគោលដៅដ៏អស្ចារ្យដែលមានតម្លៃគ្រប់គ្រាន់សម្រាប់ការខិតខំប្រឹងប្រែងជំរុញខ្លួនឯងទៅកាន់ជោគជ័យនោះត្រូវជារឿងដែលមានតម្លៃច្រើនជាងការជំរុញដោយមានប្រាក់កិត្តិយសកេរ្តិ៍ឈ្មោះតំណែងតួនាទីនិងភាពសុខស្រួលក្នុងជីវិតធ្វើការងារប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ញុំជាមនុស្សដែលមានទស្សនៈមួយចំពោះការធ្វើការងារថា
មិនថាធ្វើរឿងអ្វីត្រូវធ្វើឲ្យល្អបំផុតពាក្យថាល្អបំផុតរបស់ខ្ញុំនោះគ្របដណ្ដប់លើអត្ថន័យ2នោះគឺគុណភាពល្អបំផុតនិងប្រសិទ្ធភាពល្អបំផុតខ្ញុំជឿជាក់ថាប្រសិនបើយើងប្រាជ្ញាចិត្តក្នុងការធ្វើការងារថាការងារគ្រប់យ៉ាងដែលយើងគិតដែលយើងចាប់ផ្ដើមធ្វើដែលនៅក្រោមការទទួលខុសត្រូវរបស់យើងយើងនឹងធ្វើឲ្យល្អបំផុតតាមដែលអាចធ្វើបានក្រោមលក្ខខណ្ឌកំណត់របស់បច្ច័យផ្សេងៗយើងនឹងធ្វើឲ្យបានពេញលេញបំផុតមានកំហុសតិចបំផុតហើយប្រើធម្មពលធនធានពេលវេលាតិចបំផុតដើម្បីញ៉ាំងឲ្យលទ្ធផលការងារមានប្រសិទ្ធភាពខ្ពស់បំផុតដែលសំដៅដល់ការធ្វើការងារប្រកបដោយប្រសិទ្ធភាពខ្ពស់បំផុតនោះឯងប្រសិនបើយើងតាំងចិត្តនឹងព្យាយាមឲ្យពីសមត្ថភាពថានឹងធ្វើឲ្យបានបែបនោះភាពជោគជ័យលើទួលនីតិការងាររមែងនៅចិត្តបង្កើតជាទូទៅមនុស្សយើងធ្វើការងារក្នុងកម្រិតមធ្យមប៉ុណ្ណោះទាំងផ្នែកប្រសិទ្ធភាពនិងគុណភាពមនុស្សដែលព្យាយាមធ្វើការងារដែលខ្លួនទទួលខុសត្រូវបានយ៉ាងល្អបំផុតតែងតែទទួលបានលទ្ធផលការងារដែលមានគុណភាពនិងប្រសិទ្ធភាពខ្ពស់ជាងកម្រិតមធ្យមទើបគេរមែងជាមនុស្សមានភាពលេចធ្លោជាងអ្នកដទៃហើយទីបំផុតគេនឹងខ្លាយជាអ្នកដណ្ដើមយកភាពរីកចម្រើនក្នុងទូនាទីការងារទៅគ្រប់គ្រងខ្ញុំនឹកឃើញប្រយោគមួយដែលបាននិយាយទុកមកថាជោគជ័យដែលលេចធ្លោនោះសុទ្ធតែសាងឡើងពីសមត្ថភាពដែលនឹងធ្វើរឿងផ្សេងផ្សេងឲ្យល្អជាងពាក្យថាល្អការធ្វើការងារគ្រប់យ៉ាងឲ្យល្អបំផុតនោះចាំបាច់ត្រូវអាស្រ័យលើការគ្រប់គ្រងពេលវេលាបានល្អព្រោះការគ្រប់គ្រងពេលវេលាបានល្អនឹងធ្វើឲ្យយើងមានពេលវេលាច្រើនដំណំក្នុងការរៀបគម្រោងធ្វើការងារយ៉ាងល្អល្អន់រៀបគម្រោងប្រើពេលវេលាបុគ្គលិកធនធានវិធីនៃការធ្វើដំណើរការបានយ៉ាងមានប្រសិទ្ធភាពហើយមានពេលវេលាច្រើនដំណំក្នុងការកែប្រែតម្រូវការងារឲ្យចេញមកល្អបំផុតតាមដែលអាចធ្វើបាននេះជាគោលដៅរួមនៃការគ្រប់គ្រងពេលវេលាក្នុងការធ្វើការងាររបស់យើងដើម្បីឲ្យបានការងារដែលមានគុណភាពខ្ពស់និងមានប្រសិទ្ធភាពខ្ពស់បំផុតខ្ញុំសូមលើកយកយោបល់សម្រាប់គោលដៅនៃការគ្រប់គ្រងពេលវេលាធ្វើការងារឲ្យលំអិតថែមទៀតថាយើងគួរមានគោលដៅនៃការគ្រប់គ្រងពេលវេលាក្នុងការធ្វើការដើម្បីយើងអាចធ្វើការងារឲ្យបានច្រើនបំផុតក្នុងពេលវេលាដែលយើងមានបរិះម្នាក់ប្រើពូថៅកាប់ដើមឈើក្នុងព្រៃពេញមួយថ្ងៃគេកាប់បានត្រឹមតែ10ដើមចំណែកមិត្តភ័ក្តិរបស់គេកាប់បានជាមធ្យម15ទៅ20ដើមគេឆ្ងល់ថាហេតុអ្វីបានជាកាប់បានតិចជាងគេទើបមិត្តរបស់គេប្រាប់ថានោះដោយសារតែពេលព្រឹកនៅពេលគេមកដល់បរិវេណដែលត្រូវធ្វើការគេយកពូថៅមកកាប់ដើមឈើក្លៀមហើយធ្វើបែបនោះរហូតពេញមួយថ្ងៃរីឯមិត្តរបស់គេចាប់ផ្ដើមធ្វើការងារដោយអង្គុយសម្លៀងពូថៅឲ្យមុតសិនទើបចាប់ផ្ដើមកាប់ដើមឈើរហូតដល់ថ្ងៃត្រង់សម្រាប់ទទួលទានអាហារថ្ងៃត្រង់មួយផ្លែតឲ្យសម្លៀងពូថៅជាថ្មីទៀតដើម្បីកាប់ដើមឈើពេលថ្ងៃបន្តទៀតចំណែកឯគេវិញអង្គុយទទួលទានអាហារថ្ងៃត្រង់រួចក៏ដើរលេងក្នុងព្រៃរហូតដល់ពេលធ្វើការទើបត្រឡប់មកវិញហើយយកពូថៅកាប់ដើមឈើភ្លាមគំរូខាងលើនេះផ្ដល់គំនិតដាក់តឿនបានយ៉ាងល្អបំផុតក្នុងការធ្វើការងារអ្វីក៏ដោយយើងគួរតែចាប់ផ្ដើមនឹងការត្រៀមលក្ខណៈឲ្យបានរួចរាល់ជាមុនសិនដោយការគិតរៀបគម្រោងធ្វើការងារឲ្យបានម៉ត់ចត់ថាយើងនឹងប្រើឧបករណ៍អ្វីប្រើវិធីអ្វីត្រូវរៀបចំតារាងធ្វើការងារយ៉ាងដូចម្ដេចសម្រាប់ពេលណា
ត្រូវត្រួតពិនិត្យមើលជាដំណាក់ដំណាក់យ៉ាងម៉េចជាដើមដល់មានគោលដៅថាតើយើងនឹងធ្វើយ៉ាងដូចម្តេចដើម្បីឲ្យការងារនោះមានប្រសិទ្ធភាពខ្ពស់បំផុតមានន័យថាយើងបានផលច្រើនបំផុតក្នុងរយៈពេលកំណត់ដែលប្រើធនធានប្រើធម៌ពលតិចបំផុតដើម្បីបាននូវផលការងារក្នុងកម្រិតដែលចង់បានតាមទាំងរៀបគម្រោងប្រើពេលវេលាដែលមានឲ្យសមរម្យបំផុតដោយមិនបណ្តោយឲ្យពេលវេលាត្រូវចំណាយទៅលើការខ្ជិលច្រអូសការកាត់ចង្វាក់ការពន្យាពេលនោះទេយើងអាចធ្វើការងារឲ្យល្អបំផុតតាមពេលវេលាដែលមានការផ្ដោតគោលដៅទៅលើប្រសិទ្ធភាពតែម្យ៉ាងនោះវានៅមិនទាន់គ្រប់គ្រាន់ទេយើងគួរយកចិត្តទុកដាក់លើគុណភាពរបស់ការងារឲ្យស្មើគ្នាទោះបីជាយើងមានពេលវេលាធ្វើការងារនីមួយៗមិនស្មើគ្នាក៏ដោយប៉ុន្តែយើងអាចគ្រប់គ្រងពេលវេលាក្នុងការធ្វើការងារនីមួយៗដើម្បីឲ្យបាននូវលទ្ធផលការងារល្អបំផុតដោយការខិតខំប្រឹងប្រែងនិងព្យាយាមឲ្យបានច្រើនប្រើរៀបចំពេលវេលាដែលមានកំណត់នោះដោយប្រាជ្ញាត្រូវប្រើពេលវេលារៀបគម្រោងការងារនោះច្រើនប៉ុណ្ណាកន្លះម៉ោងមួយម៉ោងឬមួយថ្ងៃត្រូវរៀបចំលំដាប់នៃភាពសំខាន់របស់កិច្ចការផ្សេងៗដែលត្រូវធ្វើត្រូវប្រគល់ការងារឲ្យអ្នកណាធ្វើខ្លះមានវិធីត្រួតពិនិត្យនិងគ្រប់គ្រងការងារយ៉ាងដូចម្តេចហើយត្រូវរៀបចំពេលវេលាសម្រាប់ការពិនិត្យកែលម្អច្រើនប៉ុណ្ណាឡើយញឹកញាប់ខ្លាំងណាស់ដែលការងារជាច្រើនចេញមកមានកំហុសឬគ្មានគុណភាពតាមការគូរដោយវាមិនបានកើតឡើងពីការគ្មានពេលឬមានពេលតិចពេកនោះទេតែកើតឡើងពីការមិនយកចិត្តទុកដាក់មិនប្រឹងប្រែងដើម្បីឲ្យការងារចេញមកមានគុណភាពល្អគ្រប់គ្រាន់ទើបមិនបានចំណាយពេលទៅលើការរៀបគម្រោងធ្វើការងារឲ្យបានគ្រប់គ្រាន់បានត្រឹមតែធ្វើទៅរួយរួយដោយមិនបានចាប់អារម្មណ៍លើការត្រួតពិនិត្យគុណភាពដល់ពេលត្រូវប្រគល់ការងារទើបប្រឹងធ្វើឲ្យរួយទើបលទ្ធផលចេញមកមិនបាននៅការងារដែលមានគុណភាពល្អបំផុតបានតួយ៉ាងដូចជាការបោះពុំមានពាក្យខុសស្ទើរតែគ្រប់ទំព័រគម្រោងទីផ្សារខុសផ្លាត់ញាប់ទើបបរិមាណនៃការលក់មិនបានដល់គោលដៅឡើយទើបមនុស្សភាគច្រើនមិនបានសម្រេចជោគជ័យឬរីកចម្រើនក្នុងជីវិតតាមដែលចង់បានប៉ុន្តែសម្រាប់មនុស្សជោគជ័យនិងរុងរឿងក្នុងជីវិតរួចហើយគួរចងចាំពាក្យនេះទុកជានិច្ចថាជោគជ័យគឺជាការធ្វើរឿងធម្មតាធម្មតាក្នុងជីវិតឲ្យល្អលើសពីធម្មតាយើងអាចធ្វើការងារឲ្យបានល្អល្អលើរឿងគ្រប់យ៉ាងដែលយើងចាំបាច់ត្រូវធ្វើមនុស្សដែលមានទំនួលខុសត្រូវរត់គេចជោគជ័យយ៉ាងណិចក៏មិនផុតដែរនិងគំនិតមួយទៀតថាមនុស្សដែលមានទំនួលខុសត្រូវនឹងមិនលះបង់ការងារចោលតែកណ្ដាលផ្លូវទេទោះបីជាការងារដែលខ្លួនមិនបានចូលចិត្តក៏ដោយមិនពន្យាពេលឬទុកចោលបញ្ហាដោយគិតថាវានឹងរលាយបាត់ដោយឯកឯងនោះទេក្នុងជីវិតពិតនៅពេលដែលយើងចាំបាច់ត្រូវទទួលខុសត្រូវការងារដែលយើងមិនចូលចិត្តដូចជាយើងមិនចូលចិត្តការងារតាក់ទងនឹងឯកសារការងារតាក់ទងនឹងទូរលេខតាក់ទងនឹងការសរសេររបាយការណ៍ឡើយយើងតែងតែមាននិន្នាការទុកការងារនោះចោលឬធ្វើឲ្យរួចល្មមអាចប្រគល់ការងារបានដែលមិនអាចជួយទំនប់បំរុងការរីកចម្រើនលើទួលនទីការងាររបស់យើងបានឡើយអ្នកខ្លះពេលត្រូវទទួលខុសត្រូវការងារណាមួយច្រើនជ្រើសរើសចំណាយពេលវេលាលើការងារដែលខ្លួនចូលចិត្តឬជំនាញព្រោះធ្វើឲ្យមានអារម្មណ៍ថាសប្បាយមានសេចក្តីសុខតែចំណាយពេលតិចតួចលើការងារប្រចាំដែលមានអារម្មណ៍ថាគួរឲ្យធុញធ្វើឲ្យរូបភាពរួមរបស់ការងារទាំងមូលចេញមកមិនពេញលេញខ្វះចន្លោះលើរឿងមួយចំនួន
តាមពិតទៅយើងគួរផ្លាស់ប្ដូរទស្សនៈដែលមានចំពោះការងារជាថ្មីដោយមើលការងារទាំងអស់ដែលស្ថិតក្រោមការទទួលខុសត្រូវជារូបភាពរួមដែលយើងចាំបាច់ត្រូវតែតភ្ជាប់ផ្នែកនីមួយៗរបស់ការងារឲ្យចូលគ្នាទាំងអស់ដូចជាការតរូបភាពលបែងគុំរូបជីកសរដែលមិនអាចខ្វះផ្នែកណាមួយបានព្រោះនឹងធ្វើឲ្យរូបភាពនោះមិនពេញលេញយើងត្រូវរៀបចំពេលវេលាធ្វើការងារក្នុងផ្នែកនីមួយៗឲ្យមានតុល្យភាពនិងគ្រប់គ្រាន់មិនត្រូវលំអៀងទៅលើផ្នែកណាមួយហួសហេតុទេតែឲ្យពេលវេលាតិចឬច្រើនតាមភាពសំខាន់របស់ការងារនីមួយៗឲ្យបានសមរម្យដើម្បីរូបភាពរួមរបស់ការងារចេញមកល្អពេញលេញបំផុតតាមដែលអាចធ្វើបានតួយ៉ាងដូចជារបាយការណ៍របស់និស្សិតត្រូវមានខ្លឹមសារអត្ថន័យពេញលេញមិនមែនមានត្រឹមតែសៀវភៅក្របនិងរូបភាពដែលល្អស្អាតប៉ុណ្ណោះទេគម្រោងការទីផ្សារត្រូវក្របដណ្ដប់កិច្ចការដែលចាំបាច់គ្រប់ប្រភេទនិងមិនបដោតចំពោះតែការរៀបចំពិធីធំធំឬគម្រោងពាណិជ្ជកម្មនោះទេម្ចាស់ធុរកិច្ចគួររៀបចំពេលវេលាចេញទៅជួបអតិថិជននិងអ្នកតំណាងចែកចាយខ្លះមិនមែនគិតតែពីនៅរងចាំបញ្ជាទិញតែម្យ៉ាងនោះទេទាំងអស់នេះគឺជាគោលដៅសំខាន់ៗនៃការគ្រប់គ្រងពេលវេលាដែលយើងគួរតែនឹងខិតខំបដិបត្តិយ៉ាងយកចិត្តទុកដាក់ដើម្បីភាពជោគជ័យពិតប្រាកដក្នុងជីវិតខ្ញុំសូមបញ្ចប់មេរៀននេះដោយទស្សនៈតាក់ទងនឹងគោលដៅជីវិតថាយើងត្រូវយកសមត្ថភាពចេញមកប្រើជាប្រយោជន៍ឲ្យអស់ប្រៀបដូចជាអំពៅចូលម៉ាស៊ីនគៀបត្រូវគៀបទឹកចេញមកឲ្យអស់មិនអញ្ចឹងទេពេលយើងស្លាប់ទៅអាចនៅសល់រឿងល្អៗដែលប្រើមិនទាន់អស់សូមរង់ចាំស្ដាប់ភាគបន្ត